ហេតុអ្វីសិស្សថ្នាក់ទី12ជាច្រើនមិនហ៊ានជ្រើសរើសថ្នាក់វិទ្យាសាស្ត្រពិតសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកបទពិសោធន៍និងទស្សនៈផ្ទាល់ខ្លួនក្នុងនាមជាអតីតសិស្សដែលបានជ្រើសរើសរៀនថ្នាក់វិទ្យាសាស្ត្រពិតខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយឲ្យបងប្អូនដែលកំពុងស្ទាក់ស្ទើរក្នុងការជ្រើសរើសជំនាញសម្រាប់ថ្នាក់ទី12អាចសម្រេចចិត្តបានកាន់តែច្បាស់ហើយខ្ញុំធ្វើវីដេអូនេះឡើងមិនមានបំណងថាថ្នាក់វិទ្យាសាស្ត្រពិតល្អជាងឬថ្នាក់វិទ្យាសាស្ត្រសង្គមល្អជាងនោះទេផ្ទុយមកវិញថ្នាក់ទាំងពីរសុទ្ធតែមានតម្លៃនិងអាចនាំទៅរកភាពជោគជ័យបានដូចគ្នាភាពខុសគ្នាស្ថិតនៅត្រង់ថាតើថ្នាក់ណាសមជាមួយក្តីស្រមៃនិងគោលដៅរបស់យើងប៉ុណ្ណោះចំណុចទី1តើថ្នាក់វិទ្យាសាស្ត្រពិតពិបាករៀនខ្លាំងណាស់មែនទេតាមបទពិសោធន៍របស់ខ្ញុំខ្ញុំគិតថាវាមិនខុសគ្នាខ្លាំងដូចអ្វីដែលមនុស្សជាច្រើនបាននិយាយនោះទេថ្នាក់វិទ្យាសាស្ត្រពិតត្រូវការការគិតការវិភាគនិងការគណនាច្រើនចំណែកឯថ្នាក់វិទ្យាសាស្ត្រសង្គមត្រូវការការអានការយល់ដឹងការវិភាគនិងការចងចាំច្រើនជាងដូច្នេះថ្នាក់ទាំងពីរសុទ្ធតែមានការលំបាករៀងៗខ្លួនប្រសិនបើយើងមានវិន័យនៅក្នុងការរៀននិងព្យាយាមជាបន្តបន្ទាប់គ្មានអ្វីដែលយើងមិនអាចរៀនបាននោះទេចំណុចទី2កត្តាដែលធ្វើឲ្យសិស្សជាច្រើនមិនហ៊ានជ្រើសរើសគឺការភ័យខ្លាចខ្ញុំជឿថាបងប្អូនជាច្រើនមានសមត្ថភាពគ្រប់គ្រាន់ប៉ុន្តែពួកគេមិនហ៊ានសាកល្បងពួកគេភ័យខ្លាចថារៀនមិនចេះប្រឡងមិនជាប់បានពិន្ទុមិនល្អឬក៏គិតថាខ្លួនឯងមិនឆ្លាតដូចគេប៉ុន្តែការភ័យខ្លាចមិនមែនជាការពិតនៃសមត្ថភាពរបស់យើងទេមនុស្សដែលពូកែគ្រប់រូបសុទ្ធតែធ្លាប់ឆ្លងកាត់ធ្លាប់ចាប់ផ្ដើមពីចំណុចដែលមិនចេះដូចគ្នាចំណុចទី3ការជ្រើសរើសតាមមិត្តភ័ក្តិនេះជាចំណុចដែលខ្ញុំចង់ផ្ដាំជាពិសេសសិស្សមួយចំនួនជ្រើសរើសថ្នាក់ដោយសារមិត្តភ័ក្តិទៅថ្នាក់នោះឬដោយសារស្ដាប់គេថាថ្នាក់មួយងាយជាងថ្នាក់មួយទៀតប៉ុន្តែសូមចាំថាមិត្តភ័ក្តិអាចដើរជាមួយយើងបានតែមួយរយៈប៉ុណ្ណោះប៉ុន្តែអនាគតគឺយើងជាអ្នកទទួលខុសត្រូវដោយខ្លួនឯងបើក្តីស្រមៃរបស់អ្នកត្រូវការមូលដ្ឋានជាសាស្ត្រពិតនោះកុំបោះបង់វាដោយសារតែការតាមអ្នកដទៃងាកមកនិយាយពីបទពិសោធន៍របស់ខ្ញុំវិញមូលហេតុដែលខ្ញុំជ្រើសរើសរៀនថ្នាក់វិទ្យាសាស្ត្រពិតគឺដោយសារតែខ្ញុំមានក្តីស្រមៃចង់ក្លាយជាគ្រូពេទ្យបងប្អូនដឹងទេផ្លូវនេះវាមិនងាយស្រួលទេវាត្រូវការការខិតខំវាត្រូវការការអត់ធ្មត់និងការលះបង់ជាច្រើនប៉ុន្តែដោយសារតែវាជាក្តីស្រមៃរបស់ខ្ញុំខ្ញុំមិនចង់បោះបង់ឱកាសតាំងពីដំណាក់កាលជ្រើសរើសថ្នាក់រៀនដំបូងម្ល៉េះជីវិតមិនតែងតែដើរតាមផែនការរបស់យើងបានគិតទុកនោះទេទីបំផុតខ្ញុំមិនមានលទ្ធភាពក្នុងការបន្តការសិក្សាផ្នែកវិទ្យាសាស្ត្រដោយក្តីសម័យរបស់ខ្ញុំទេប៉ុន្តែខ្ញុំមិនដែលស្ដាយក្រោយចំពោះការសម្រេចចិត្តជ្រើសរើសថ្នាក់វិទ្យាសាស្ត្រពិតឡើយព្រោះអ្វីដែលខ្ញុំទទួលបានមិនមែនមានតែចំណេះដឹងប៉ុណ្ណោះទេប៉ុន្តែថែមទាំងការហ្វឹកហាត់ឲ្យចេះគិតការវិភាគដោះស្រាយបញ្ហានិងមានវិន័យនៅក្នុងការរៀនសប្តាហ៍ថ្ងៃនេះទោះបីខ្ញុំមិនបានក្លាយជាគ្រូពេទ្យក៏ដោយខ្ញុំក៏មានសេចក្តីសុខនិងពេញចិត្តជាមួយអាជីពដែលខ្ញុំកំពុងធ្វើវាបានបង្រៀនខ្ញុំថាក្តីស្រមៃខ្លះអាចមិនបានសម្រេចប៉ុន្តែការខិតខំមិនដែលខាតបង់នោះទេចំណេះដឹងនិងបទពិសោធន៍ដែលយើងបានរៀននឹងនៅជាប់ជាមួយយើងហើយជួយយើងនៅគ្រប់ផ្លូវដែលយើងដើរសារចុងក្រោយសូមបងប្អូនដែលកំពុងរៀនថ្នាក់ទី12ខ្ញុំចង់ប្រាប់ថាសូមកុំមានការភ័យខ្លាចឬការតាមអ្នកដទៃកំណត់អនាគតដោយខ្លួនរបស់យើងសូមអរគុណចំពោះការទស្សនានិងស្ដាប់របស់បងប្អូនបើសិនវីដេអូនេះមានប្រយោជន៍សូមជួយចែករំលែកទៅកាន់បងប្អូនថ្នាក់ទី12ដើម្បីឲ្យពួកគេមានព័ត៌មានគ្រប់គ្រាន់មុននឹងសម្រេចចិត្តលើផ្លូវសិក្សារបស់ពួកគេ។